្បាស់គេតាឥឡូវយើងចូលដល់សាច់រឿងយើងវិញយុបមិញយើងឃើញការប្រកួតនៅក្នុងវគ្គ4ក្រុមចុងក្រោយតាក់ទងទៅនឹងក្រុមបាល់ទាត់ក្រូអាតប៉ាជាមួយនឹងអាសង់ទីនអាសង់ទីនប៉ាជាមួយនឹងក្រូអាតយុបមិញនៅក្នុងកីឡាឋានLucille Stadium បាននៅប្រទេសកាតាលទ្ធផលគឺអាសង់ទីនបានបំផាក់ទៅលើក្រុមបាល់ទាត់ក្រូអាតដោយលទ្ធផល 3-0 ហើយវាមិនមែនជាការយកឈ្នះតែមួយគត់នោះទេវាក៏ជាការសងសឹកទៅលើក្រុមបាល់ទាត់ក្រូអាតដែលអាសង់ទីនធ្លាប់ចាញ់ក្រូអាតរួចម្ដងទៅហើយកាលពីឆ្នាំ2018ពោលគឺ4ឆ្នាំក្រោយបាទ4ឆ្នាំក្រោយអាសង់ទីនសងសឹកបានសម្រេចបងបាទលទ្ធផលយុបមិញគឺអាសង់ទីនឈ្នះ 3-0 ចាញ់ក្រូអាតវគ្គគ្រប់ស្ទេ2018មកឈ្នះក្រូអាតនៅវគ្គ4ក្រុមចុងក្រោយ2022តើនេះឬវាមិនមែនគេហៅថាជាការចាយដនទេបាទវាគឺជាការខិតខំប្រឹងប្រែងរបស់អាសង់ទីនហើយយើងឃើញថាយុបមិញអាសង់ទីនបើលេងបាទតាំងពីនិយាយទៅចាប់ពីនាទីទី25ឡើងអាសង់ទីនចាប់ផ្ដើមបើលេងល្អខ្លាំងបងបើចាប់តាំងពីនាទីទី25ឡើងក្រូអាតចាប់ផ្ដើមលេងដំបូងគឺល្អមែនល្អមែនសម្រាប់ក្រូអាតពូទទួលស្គាល់ថាក្រូអាតល្អមែនចាប់ផ្ដើមកាយបាល់ព្រាមតែដល់ពេលបាទរាប់ចាប់តាំងពីនាទីទី25មកនៅពេលដែលប្រឡែងបាល់អាសង់ទីនលេងវិញអាសង់ទីនចាប់ផ្ដើមកោហ្មងជាពិសេសគឺលឿនតែមេស៊ីអូយបាទមេស៊ីយប់មិញបាទនឹងបានថាដូចពូតែនិយាយថាវាទេពកោសលរបស់លឿនតែមេស៊ីឬក៏មេស៊ីវាមិនមានអ្នកណាមួយធ្វើបានដូចគាត់ហើយវាក៏កម្រនឹងមានកីឡាកររូបណាដែលមានទេពកោសលបាទដូចមេស៊ីខ្លាំងណាស់បាទលៀនណែមេស៊ីអូបាទពូឃើញគាត់ពូសរសើរហ្មងអញ្ចឹងបានថាគេតែនិយាយថាអាទេពកោសលនឹងដូចមនុស្សភពផ្កាយដូចមនុស្សក្រៅភពវាមែនហើយភពផែនដីយើងវាកម្រថាអ្នកណាដែលមានអាយុប៉ុនមេស៊ីហើយកាយសម្បទាប៉ុនមេស៊ីល្អល្អនឹងគឺល្អជាងលីជែនរបស់អាសង់ទីនឌីហ្គោម៉ារ៉ាដូណាទៀតល្អជាងម៉ារ៉ាដូណាទៀតបើលៀនណែមេស៊ីហើយកំណត់ត្រាមេស៊ីយុមិញគាត់ធ្វើបានមួយទៀតហើយយើងរាប់ចាប់តាំងពីវគ្គគ្រប់ស្ទេវគ្គ32ក្រុម32ក្រុមក៏មេស៊ីសុទ្ធចូល16ក្រុមក៏មេស៊ីសុទ្ធចូល8ក្រុមក៏មេស៊ីសុទ្ធចូល4ក្រុមក៏មេស៊ីសុទ្ធចូលអញ្ចឹងបានន័យថាបរិះរបស់អាសង់ទីនម្នាក់នេះគឺគាត់ធ្វើបានបាទសម្បីតែនៅក្នុងព្រឹត្តិការណ៍ FIFA World Cup ក៏ Lionel Messi អាចបើសុទ្ធ8កំណត់ត្រាដែលមិនមានកីឡាករណារូបណាធ្វើបានទេអានេះគឺ4ដំណាក់កាលបាទ32ក្រុម16 8ក្រុមនឹង semi final បាទយុបបាញ់វគ្គ4ក្រុមចុងក្រោយចាំមើលថាឥឡូវហ្នឹង Lionel Messi ជួយឲ្យអាសង់ទីនឡើងទៅកាន់វគ្គផ្ដាច់ព្រាត់បាទរងចាំអត់មើលយុបនេះ Maroc ប៉ះជាមួយបារាំងប្រសិនបើវគ្គផ្ដាច់ព្រាត់ Lionel Messi សុទ្ធបានមកគ្រប់ទីនៅក្នុងវគ្គបានន័យថាវគ្គផ្ដាច់ព្រាត់អញ្ចឹងបានន័យថានៅលើភពផែនដីនេះគឺវាអត់មានកីឡាករណាដែលធ្វើបានដោយ Lionel Messi ទេហើយប្រសិនបើអាសង់ទីនឈ្នះពាន World Cup ទៀតLionel Messi អាចនឹងប្រមូលយកឲ្យបាទតាំងពីស្បែកជើងមាសតាំងពី Ballon d'Or តាំងពីពានបុគ្គលជាពិសេសគឺកំណត់ត្រាដ៏ធំរបស់គាត់ដែលគាត់ចង់ឈ្នះ World Cup ជាមួយនឹងប្រទេសរបស់គាត់នោះគឺបានសម្រេចដូចអ្វីដែលគាត់បានសម្មាសម័យតាំងពីប្រហែលឆ្នាំមុនមកម្ល៉េះនេះគឺវាមិនមែនជារឿងចៃដន្យទេដែល Messi ធ្វើបានដោយករណីយុបមិញអញ្ចឹងភាពល្អឥតខ្ចោះបាទទេពកោសលដ៏ប៉ិនប្រសប់របស់ Lionel Messi គ្រាប់ទី2ដែលគាត់អាចទាញដាច់ខ្សែការពារដល់ទៅ3នាក់របស់ក្រូអាតបានត្រង់ហ្នឹងហើយដែលយើងសរសើរមិនដាច់ពីមាត់ថាអូមេស៊ីពិតជាមានទេពកោសលដូចមនុស្សក្រៅភពដែលមនុស្សធម្មតានៅលើភពផែនដីនេះមិនអាចធ្វើបានដោយគាត់ទេបើវាល្អហូពីការស្មានលើពីការរំពឹងទុកទៅទៀតតែយើងក៏សោកស្ដាយដែរសម្រាប់ក្រុមបាល់ទាត់ក្រូអាតក្រូអាតបើជាក្រុមបាល់ទាត់មួយដែលល្អទៅល្អទៅហ្មងបើយើងសង្កេតមើលបើយើងចាប់អារម្មណ៍តាំងពី2018មកប្រូសវណ្ណតាគិនវាអាចថាក្រុមដែលមានបាទគេហៅថាកីឡាករមិនជា
ល្អខ្លាំងពេកទេប៉ុន្តែការលេងបាទការដឹកនាំស្ថានភាពរបស់ក្រុមឬក៏ឆានតាក់ក្រុមនោះគឺបាទបានន័យថាបើល្អខ្លាំងបំផុតមកសម្រាប់ក្រូអាតអញ្ចឹងប៉ុន្តែការចាញ់មកក្រូអាតយូរមិញក៏ក្រូអាតមិនជាគេហៅថាឈឺចាប់ឬក៏ប្រសោកស្ដាយប្រមាណដែរសម្រាប់ក្រូអាតបាទព្រោះក្រូអាតធ្លាប់បានឡើងទៅដល់ Final រួចម្ដងដែរកាលពីឆ្នាំ2018តោះនេះអាផានរងរ៉ែផើអញ្ចឹងលើកនេះក៏ជាប្រវត្តិសាស្ត្រដ៏ល្អមួយសម្រាប់ក្រូអាតមួយទៀតនៅក្នុងការឡើងមកកាន់វគ្គ4ក្រុមចុងក្រោយក្រូអាតគិតមើលក្រូអាតស៊ីតាំងពីជើងខ្លាំង ranking លេខ1លេខ2អាប្រេស៊ីលក៏ក្រូអាតបាស៊ីបាល់ស៊ីក៏ក្រូអាតទម្លាក់ហើយស្្វ័យត្បិតតែស្មើមែនប៉ុន្តែអញ្ចឹងបានន័យថាយើងទទួលស្គាល់ថាក្រូអាតពិតជាក្រុមមិនអាចមើលស្រាលបានមែនក្នុងពេលយុគសម័យបច្ចុប្បន្ននៃវិស័យបាល់ទាត់លើពិភពលោកតែដល់ពេលមកប៉ះជាមួយអាសង់ទីនឃើញអាសង់ទីនជួបជាមួយហូឡង់យ៉ាងតាដាបទៅដូបានត្រឹមមកតុបស្មើមួយហូឡង់ដល់ពេលមកប៉ះមួយក្រូអាតដូចបាក់ហ្មងវាខុសពីការ2018ដូចក្រូអាតដូចតែមជាងដូចដឹងដែរដូចមានគេហៅថាចំណុចពិសេសមួយនៅក្នុងការទប់ស្កាត់មេស៊ីក្នុងការបិទមេស៊ីក្នុងការបញ្ឈប់មេស៊ីតែដល់ពេល2022នេះគឺបរិបត្តិបាល់ទាត់វាផ្លាស់ប្ដូរដល់ពេលវាផ្លាស់ប្ដូរទៅមកក្រូអាតយូមិននិយាយឡើងចេញមកគ្រាប់បាល់ទី1វាមិនសឹកអីមកនេះគ្រាប់បាល់របស់ Julian Alvarez បាទ Alvarez ដែលអូដាច់ខ្សែការពីរហើយប្រុងទៅនឹងសុទ្ធអីប៉ុន្តែត្រូវបានប៉ះដោយអ្នកចាំទីLiva Kovic របស់ក្រូអាតអញ្ញាកដាលលោក Daniel Osato ឲ្យបាល់ពីនៃ1ម៉ែត្រហើយក៏សុទ្ធបានដោយ Lionel Messi បាទគ្រាប់បាល់បើកឆាកដំបូងបន្ទាប់មកគ្រាប់ទី2របស់ Julian Alvarez បាទគ្រាប់ទី2គាត់តង់ទី1 5នាទីគ្រាប់អាសង់ទីនាំមកក្រូអាត2-0បាត់ហ្នឹងដល់ពេលចូលដល់តង់ទី2បាទតង់ទី1 2គ្រាប់តង់ទី2ថែមមកគ្រាប់ទៀតមានអីទៀត Sri without reply បាទតើតាមអីទាន់ទៀតអាហ្នឹងវគ្គហ្នឹងគឺវគ្គបានន័យថាតាមតណាហើយចឹងសរសើរបើសរសើរយុមេអាសង់ទីនល្អបំផុតមកការលេងប៉ះមួយក្រូអាតហើយយើងដឹងហើយថាក្រូអាតមិនមែនជាក្រុមធម្មតាទេប្រហែលកឡូត្រឹមប្រេស៊ីលទប់ក្រូអាតឲ្យជាប់ផងហើយអ្នកវិភាគមួយចំនួនសម្បីតពូដែលជាអ្នកអត្ថាធិប្បាយបាល់ក៏ជឿជាក់លើក្រូអាតម៉ាន់ស្ទើដែរយុមិញមកផែនដីយើងសឹងថា100នាក់មាន80នាក់ឯងដែលជ្រើសរើសយកក្រូអាតតែចុងក្រោយឃើញដាច់ផ្ងាឈឹងមកដោយសារអាសង់ទីនលេងមកក្បាច់នេះគេហៅថាក្បាច់ញាក់គាត់កទុយអើយបាទយុមិញបាល់រីគីនយ៉ាងអបអសាទររមក្នុងកាសារបស់សង់ទីនបាទអបអសាទរក្រុមពពកឃីវសង់ទីននៅក្នុងការកក់ក្អីទៀតដៃព្រាត់ដោយរងចាំអត់មើលយប់នេះយប់នេះថាបារាំងឬក៏ក្រូអាតបាទប៉ះជាមួយនឹងសង់ទីននៅ Final Game ហើយយប់មិញ Lionel Messi ទៀតសោតក៏ទទួលបានពានរង្វាន់គេហៅថា MVP អញ្ចឹងបានន័យថារាប់ចាំទីរាប់ចាប់តាំងពីវគ្គ Group Stage មកវគ្គ Group Stage មក MVP Messi ទទួលបានដូចជា4ដងហើយ4ដងហើយ32ក្រុមក៏ MVP ក៏ទទួលបាន MVP 16ក្រុមក៏ MVP 8ក្រុមក៏ MVP 4ក្រុមក៏ MVP ទៀតអាឬក៏ Man of the Match នឹងអញ្ចឹងបានន័យថាបើគ្រប់វគ្គតាំងពីវគ្គចែកពូនមក Messi គឺខ្ល้ายជាកីឡាករល្អបំផុតក្នុងប្រចាំការប្រកួតនៅក្នុងវគ្គនីមួយនេះមួយនេះវាបើសបញ្ជាក់ឲ្យឃើញថាបើស័កសមគេហៅថា God Man បាទគាត់ Messi គាត់ Messi ដោយពូតែនិយាយតែហាយគាត់ដូចយុបមកអញ្ចឹងគាត់ Messi គាត់ Messiហើយចាំមើល final game បាទ Messi គាត់ធ្វើកំណត់ត្រាមួយណាទៀតបង្កើតឡើងនៅក្នុងបាល់ទាត់បាទមុនពេលដែលគាត់ចូលនិវត្តន៍តែមែនតែនទៅវាបាទមិនសរសើរមិនបានទេបាទយុបមិញ Lionel Messi មិនសរសើរមិនបានមកចំពោះទេពកោសលដ៏ល្អឥតខ្ចោះរបស់គាត់បាទយើងទៅគិតថាគាត់លេងឲ្យលិចផ្សេងដល់ពេលមកលេងឲ្យជម្រើសជាតិគឺផ្សេងហ្មងការលេងឲ្យជម្រើសជាតិគាត់លះបង់ទាំងអស់ហ្មងកម្លាំងកាយកម្លាំងចិត្តប្រាជ្ញាស្មារតីបាទគឺលេងគិតហើយសុបិតតរបូសុបិតតគេហៅថាភាពនឿយហត់បាទគឺគាត់អត់ខ្វល់ទេស
សំខាន់គឺឆន្ទៈរបស់គាត់គឺគាត់លះបង់ដើម្បីជម្រុញជាតិអាសង់ទីនហើយយុគមិញនៅឯតំបន់កោះកោះនេះនេះទីក្រុងវ៉ារីយ៉ូទីក្រុងសារីរីយ៉ាារីយ៉ូដេសានីរ៉ូបាទមិនមែនប្រេស៊ីលទេណាទីក្រុងនៅអាសង់ទីនដេសានីរ៉ូបាទមានឧទ្ធម្ភពេកចៈគេហោះដើម្បីដឹកអាយុបអាសង់ទីនឆ្វែលមុនការប្រកួតហើយនៅប្រទេសអាសង់ទីនទីសោតក៏មានការប្រមូលផ្ដុំបាទប្រចាំងស្លាយដើម្បីមើលដើម្បីគ្រប់គ្រងនៅឯអាសង់ទីនណោះអញ្ចឹងបានន័យថាយុគមិញក្រោយជ័យជំនះអាសង់ទីនយកឈ្នះទៅលើក្រូអាតហ្នឹងគឺបាទវាបានធ្វើឲ្យប្រជាជនអាសង់ទីនគឺមានមោទនភាពខ្លាំងមែនទែនទាំងដែលអ្នកដែលមើលផ្ទាល់នៅកីឡាដ្ឋានលូស៊ីលស្តេឌីយ៉ាមនៅឯកាតាហើយអ្នកដែលគ្រប់គ្រងបាទពីប្រទេសអាសង់ទីនបាទថែមទៀតផងអញ្ចឹងវារត់ទៅធ្វើអាសង់ទីនគឺមានកម្លាំងចិត្តពុះកញ្ជ្រោលខ្លាំងណាស់បាទយុគមិញបាទជ័យជំនះដ៏ត្រចះត្រចង់ដ៏ធំធេងបាទមិនត្រឹមតែប៉ុណ្ណោះទេគឺសងសឹកបានសម្រេចទៀតបាទ4ឆ្នាំអាសង់ទីនបានខាំបែកបកទៅវិញ 3-0 បាទដោយការដែលក្រុមអាត់ឈ្នះអាសង់ទីន2018 3-0 ដូចគ្នាដូចឆ្នាំដែរបាទអញ្ចឹងយើងរងចាំមើលថាបាទ final game អ្នកណាប៉ះអាសង់ទីនម៉ារ៉ុកឬក៏បារាំងបាទយប់នេះម៉ោង2គឺយើងកាត់សេចក្តីហើយ